បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel លោកតារាថ្ងៃនេះខ្ញុំបង្ហាញបងប្អូនអំពីការត្រួតពិនិត្យមើលក្តាប់ផ្លែខ្នុរនៅក្នុងចម្ការរបស់ខ្ញុំបាទចឹងសូមបងប្អូនទស្សនាទាំងអស់គ្នាខ្ញុំនឹងបង្ហាញក្តាប់របស់ដើមខ្នុរបាទចឹងឥឡូវខ្ញុំមកដល់ទីតាំងឲ្យបងប្អូនចឹងបងប្អូនឃើញទាំងអស់គ្នានេះគឺខ្នុរមេខ្នុរមួយបាទខ្នុរនេះវាមានក្តាប់ច្រើនបងប្អូនក្តាប់ច្រើនហើយដល់រដូវមួយដែលថាវាចាប់ផ្ដើមផ្លែហើយវាមានក្តាប់វានេះបងប្អូនវាមានណាបាទក្តាប់នេះចាក្តាប់នេះខ្លះកាន់ណាខ្លះវាអត់កាន់វារុះបងប្អូនណាវារុះអញ្ចឹងណាតែពិតធម្មតាដល់យើងធ្វើតែប៉ុណ្ណេះវាអាចរុះអញ្ចឹងបងប្អូនបាទអញ្ចឹងនេះវាអាចនៅកាន់អញ្ចឹងមួយតោងនេះវាអាច3ឬក៏អាច4ផ្លែប៉ុន្តែវាអត់សូវធំទេវាធំមួយផ្លែហ្នឹងអញ្ចឹងអាផ្សេងដទៃទៀតវាអាចទួយអញ្ចឹងបងប្អូនបាទនេះដូចគ្នាបងប្អូនមើលវាឃើញមួយផ្លែចេះប៉ុន្តែទោះបីវាឡើងក្តាប់នេះតែក្តាប់វាចង់ខ្លាយវាត្រូវទៅស្អុយបងប្អូនអញ្ចឹងវានឹងស្អុយយើងមើលទៅវាដូចជាម៉ៃក្រូហ្វូនដែលយើងនិយាយស្រួលសំឡេងបាទដូចមែនទេអញ្ចឹងវាស្អុយបងប្អូនយើងបេះវាចោលទៅព្រោះអីវាអត់អាចនៅទេដោយសារធ្ងន់ដែរបងប្អូនធ្ងន់ដែរអញ្ចឹងអានេះ2ផ្លែបងប្អូនអញ្ចឹង2ផ្លែនេះយើងអាផ្លែនឹងដឹងអានេះហើយប៉ុន្តែអាក្តាប់នេះបងប្អូនអាក្តាប់នេះវាអាចស្អុយណាអាចស្អុយហើយចានេះដឹងផ្លែដឹងវាល្អហើយអានេះមួយអញ្ចឹងវាមាន2ណាតែមួយនេះអាចស្អុយបងប្អូនអាចស្អុយអញ្ចឹងណាអាចស្អុយហើយនៅលើទៀតនៅលើបាទនៅលើទៀតបាទអូខេបាទអញ្ចឹងយើងមើលអានេះណាវាមានផ្លែ2ជាប់គ្នាអញ្ចឹងណាបាទអញ្ចឹងក្នុងផ្លែ2ហ្នឹងវាមិនអាចប៉ិនគ្នាទេមានមួយធំមួយតូចអញ្ចឹងណាចានេះវាល្អមួយនេះធំអញ្ចឹងមិនតមកទូប៉ុន្តែវាអាចមាននេះពួកវ៉ៃរុសហ្នឹងវានៅវាអាចធ្វើឲ្យខ្នុរនឹងស្អុយបាទអញ្ចឹងត្រូវបេះវាចេញឲ្យស្អាតបាទត្រូវបេះចេញឲ្យស្អាតអញ្ចឹងណាបាទត្រូវបេះចេញឡើងឲ្យស្អាតអានេះដល់ខូចទេបងប្អូននេះខូចវាអាចល្អទេព្រោះអីវាឡើង2ផ្លែនេះហើយចានេះតែមិនស្អុយទេអញ្ចឹងយើងមិនបាច់នេះយើងបេះវាចេញមកបងប្អូនណាបេះចេញអញ្ចឹងមកណាបេះតម្លាក់ចោលហើយបាទនេះដូចគ្នាបងប្អូនអញ្ចឹងយើងឃើញសភាពផ្លែគឺវាអាចធំបងប្អូនធំអញ្ចឹងណាបាទនេះវាអាចស្អុយហើយមានស្អុយមួយចឹងយើងបេះវាចេញបាទមកស្អុយបាទអរគុណបាទសម្រាប់ផ្លែនេះបងប្អូនណាទូចតម្រៀតទេបាទដើមនេះទូចតម្រៀតទេតែផ្លែដល់នេះវាមានលក្ខណៈចម្លែកតិចដោយសារដើមនេះមើលស្របផ្លែវាសិនមកតោងនេះវាមាន1 2 3 4 ធំនេះ5ទៅនេះ1នេះ7នេះ8ទៅនេះតោះមកតោងនោះ8ផ្លែអញ្ចឹងវាប្រកាសជាមានស្អុយយ៉ាងបងអាចអានេះមួយអាចអត់ល្អហើយនេះក៏អាចនឹងស្អុយដែរអញ្ចឹងណាបាទបងប្អូននេះមិនខ្នោណាំងទេណាបាទអានេះគឺខ្នោគ្នាហៅខ្នោជ្រាយឬក៏ហៅខ្នោបាយស្រាបងប្អូនមើលខាងនេះខ្លាយយើងទៅមើលនេះបងប្អូនបាទនេះបងប្អូននេះវាស៊ីនេះវាស៊ីទៅធ្វើឲ្យអាផ្លែខ្នុរស្អុយហើយមានដង្កូវបាទមានដង្កូវដែរណាបងប្អូននេះដង្កូវស៊ីត្រូវបេះចេញស្អាតបងប្អូនគេណូបាទនេះផ្កាយ៉ាងបងប្អូនណាផ្កា
ទៀតផ្លែឆ្លាយយ៉ាងទៀតបាទទៅមើលគ្នាជាប់ដីជាប់ដីនេះបាទជាប់ដីជាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បានពូជណាចង់បានពូជវាចង់បានផ្លែយកទៅហូបចង់បានផ្លែយកទៅដុតសត្វដុតមាន់ដុតអីបងប្អូនអាចធ្វើការកំងតាមជាលេខទូរស័ព្ទខ្ញុំបានណាបងប្អូនឬក៏ comment នៅក្នុង channel របស់ខ្ញុំទៅបងប្អូនអាចទទួលបាននៅផលដែលបងប្អូនចង់បានហើយទទួលបានខ្នោដែលឆ្ងាញ់ធម្មជាតិពិតៗបងប្អូនខ្លាយបាទច្រើនឆ្នាំហើយច្រើនរាល់ឆ្នាំបងប្អូននេះពីរលាក់មកចិត្តចឹងអរគុណសម្បងប្អូនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំហើយស្គាល់បងប្អូនពេញចិត្តវីដេអូខ្ញុំជួយ Subscribe វីដេអូរបស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបាទអរគុណសូមជម្រាបលា